បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទសូមស្វាគមន៍មកកាន់ Channel អាគមខ្មែរ599បាទថ្ងៃនេះអាគមខ្មែរ599បាទមាននិមន្តវិជ្ជាការបាលីចងឈ្មោះឲ្យស្រឡាញ់បាទមុនវិជ្ជាការបល័យចងឈ្មោះឲ្យស្រឡាញ់នេះគឺយើងសូត្រសេពដើម្បីចងឈ្មោះនរណាម្នាក់បាទដែលយើងស្រឡាញ់នោះឲ្យស្រឡាញ់បានយើងវិញបាទបាទចងឈ្មោះនរណាម្នាក់ដែលយើងស្រឡាញ់ឲ្យស្រឡាញ់មកកាន់យើងវិញបាទបាទមុនវិជ្ជាការនេះគឺយើងចងឈ្មោះរបស់គេឲ្យត្រឹមត្រូវបាទហើយអ្នកដែលយើងចងឈ្មោះនោះបាទប្រកាសជាត្រូវស្គាល់យើងយើងក៏ស្គាល់គេបាទបើចងឈ្មោះអ្នកដែលមិនស្គាល់បាទគឺបាទមិនពូកែស័ក្តិសិទ្ធិទេបាទបាទគឺបាទយើងបាទឧបមាថាយើងស្គាល់គេនៅក្នុង Facebook អញ្ចឹងណាពុកបងប្អូនបាទតែគេនោះគេមិនស្គាល់យើងទេបាទយើងស្គាល់គេម្នាក់ឯងបាទលួចចូលមើល profile គេបាទ save រូបគេទុកបាទឬក៏ធ្វើស្នេហ៍ធ្វើអីបាទបាទគឺក៏មិនអាចត្រូវដែរបាទព្រោះថាគេមិនស្គាល់យើងបាទបើគេស្គាល់យើងបាទបើគេស្គាល់យើងអាចត្រូវបាទបាទដូច្នេះបាទយើងត្រូវចងឈ្មោះនរណាម្នាក់ដែលយើងស្រឡាញ់ហើយគេនោះក៏ត្រូវស្គាល់យើងដែរបាទគេនោះក៏ត្រូវស្គាល់យើងដែរបាទបើគេមិនស្គាល់យើងបាទធ្វើមិនត្រូវទេបាទហើយមួយទៀតបាទគឺហាមប្រើទៅបាទចងឈ្មោះប្តីគេប្រពន្ធគេបាទមិនអាចទេមិនអាចចងទេបាទប្រកម្មបាទបាទទៅចងប្តីគេប្រពន្ធគេបាទប្រពន្ធគេផ្លិចប្តីគេមិននឹកយើងបាទគឺបាបហើយបាទគឺបាបកម្មហើយបាទគឺខ្ញុំសូមផ្ដាំបាទហាមគឺមិនអាចឲ្យចងឈ្មោះប្តីគេប្រពន្ធគេបាទឬក៏កូនគេបាទអ្នកមានម្ចាស់ថែហួងហែងបាទគឺយើងអាចចងបានគឺអ្នកដែលបាននៅទំនេរដូចគ្នាអ្នកដែលបាទមិនទាន់មានគូសកលដូចគ្នាបាទឬក៏យើងចងប្តីយើងប្រពន្ធយើងបាទដែលបែកបាក់ក្រុមគ្រួសារឬក៏ប្តីយើងបាទដើរបាត់ពី2ថ្ងៃប្រពន្ធយើងដើរបាត់ពី2ថ្ងៃបាទយើងចង់ឲ្យគាត់វិលត្រឡប់មកកាន់យើងវិញយើងចងឈ្មោះមកឲ្យគាត់បាទត្រឡប់មកកាន់យើងវិញបាទឲ្យគាត់នឹកមកកាន់យើងឲ្យគាត់បាទស្រឡាញ់មកកាន់យើងបាទគេថានេះគឺយើងចងឈ្មោះបាទមនុស្សដែលយើងស្គាល់នោះបាទគឺច្បាស់ណាស់គឺគាត់នឹងនឹកយើងបាទមួយថ្ងៃនេះនឹកតែយើងបាទនឹកតែយើងបាទចង់មកជួបមុខយើងចង់ទៅឃើញមុខយើងបាទបាទចង់ទៅឃើញមុខយើងបាទពេលដែលឃើញមុខយើងម្ដងម្ដងគឺសប្បាយចិត្តបាទអារម្មណ៍គេស្រស់ថ្លាបាទមុនស្នេហ៍នេះបាទគឺពូកែស័ក្តិសិទ្ធិណាស់បាទចងឈ្មោះឲ្យនឹកឲ្យស្រណោះឲ្យស្រឡាញ់បាទគឺពូកែស័ក្តិសិទ្ធិណាស់បាទដើម្បីចងឈ្មោះនរណាម្នាក់ឲ្យស្រឡាញ់មកកាន់យើងបាទគឺពិតជាពូកែណាស់បាទបើកុំឲ្យខាតពេលយូរណាពុកបងប្អូនមកក៏សូមសូត្រនៅមុនវិជ្ជាការនេះដូចតទៅបាទជាដំបូងគឺយើងផ្ដើមនមោបីចប់ជាមុនសិនបាទនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ៊ីម៉ាំងយិនធិភវៈឈ្មោះមគ្គមគ្គបាទកន្លែងនេះគឺយើងដាក់ឈ្មោះនរណាម្នាក់ដែលយើងស្រឡាញ់បាទអ៊ីម៉ាំងយិនធិភវៈឈ្មោះមគ្គមគ្គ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  អ៊ីម៉ាំងយន្តិភវំងឈ្មោះមៈមៈអ៊ីម៉ាំងយន្តិភវំងឈ្មោះមៈមៈបាទគេថានេះគឺយើងសូត្រ7ចប់បាទសូត្រ7ចប់បាទគឺបើសិនជាយើងសូត្រនៅថ្ងៃបាទពេញបរមីនោះបាទគឺរិទ្ធរឹងតែពូកែស័ក្តិសិទ្ធិបាទបាទសូត្រ7ចប់ធ្លាប់បញ្ចូលជាមួយនឹងទឹកអប់ក្រមួនប្រេងម្សៅបាទលាបទៅលើផ្ទៃមុខបាទទៅបង្ហាញមុខឲ្យគេឃើញយើងបាទបាទទៅបង្ហាញបាទមិនឲ្យបាទមិនទៅនិយាយជាមួយគេក៏បានបាទឲ្យតែឃើញឲ្យតែគេឃើញមុខយើងបាទបាទពេលដែលគេឃើញមុខយើងពី3នាទីនេះហើយមួយថ្ងៃនេះបាទគឺគាត់ដេញមិនលក់ទេបាទមួយថ្ងៃនេះគឺគាត់នឹកទៅមកកាន់យើងបាទឃើញមុខយើងម្ដងបាទគឺអារម្មណ៍ចេះតែនឹកចេះតែសម័យមកកាន់យើងណាពុកបងប្អូនបាទចេះតែនឹកចេះតែសម័យមកកាន់យើងបាទបាទឲ្យនឹកឲ្យសម័យមកកាន់យើងបាទរីឯដែលអ្នកដែលនៅឆ្ងាយបាទសម្រាប់ប្រិយប្រពន្ធបែកបាក់បាទគឺពេលដែលយើងសេពសូត្រមន្តវិជ្ជាការនេះហើយបាទធ្វើឲ្យបាទបើសិនជាយើងហៅចំឈ្មោះរបស់គេធ្វើឲ្យគេបាទនឹកស្រណោះមកកាន់យើងបាទនឹកតែយើងមួយថ្ងៃហ្នឹងបាទបាទដេកមិនលក់បក់មិនហើយបាទគឺនឹកគិតតែយើងបាទចង់ធ្វើម៉េចតាមមកឲ្យរោគយើងបាទបាទឬក៏អាចមានលេខយើងអាចខលមកកាន់យើងក៏ថាបានបាទបាទពិតជាពូកែស័ក្តិសិទ្ធិណាស់មន្តវិជ្ជាការនេះបាទគឺធ្វើឲ្យគេនឹកស្រណោះអឡោះអាល័យមកកាន់យើងបាទបាទអ្នកនៅឆ្ងាយបាទគឺនឹកយើងបាទចង់តែមកជួបយើងចង់តែបាទទេមកកាន់យើងទេបាទបាទគឺមន្តវិជ្ជាការនេះពិតជាពូកែស័ក្តិសិទ្ធិណាស់ពុកបងប្អូនបាទបាទសម្រាប់បាទគូស្នេហ៍បែកបាក់ប្តីប្រពន្ធបែកបាក់ក្តីបាទឬក៏យើងចង់បាទឲ្យនរណាម្នាក់ស្រឡាញ់យើងបាទយើងស្គាល់បាទយើងស្គាល់ឈ្មោះគេគេបាទគេស្គាល់មុខយើងដែរបាទគេធ្លាប់ស្គាល់យើងពីមុនដែរបាទយើងដើរទៅបាទបើសិនជាគេលក់ដូរអីយើងដើរទៅទិញទៅបាទបាទឲ្យគេឃើញមុខរបស់យើងបាទតែហាមបាទហាមប្តីគេប្រពន្ធគេកូនគេបាទអ្នកដែលមានម្ចាស់ហួងហែងហើយគឺគុំបាទគឺគុំប៉ះពាល់គេបាទប្រយ័ត្នបាបបាទយើងធ្វើតែអ្នកដែលនៅទំនេរដូចគ្នាបាទអ្នកដែលនៅ single ដូចគ្នាបាទគឺយើងអាចធ្វើបានបាទបាទអរគុណណាស់ពុកម៉ែបងប្អូនបាទជាចុងក្រោយក៏សូមជួយចុច Subscribe และ Channel ខ្ញុំបាទម្នាក់ផងបាទបាទសូមអរគុណបាទសូមជម្រាបលា។